ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះសួនផ្កាកសិកម្មតំបន់នាងខ្ញុំបាននាំមកនៅផ្កាមួយប្រភេទដែលជាផ្កាអូគីដេដែលងាយស្រួលថែទាំងាយស្រួលដាំដុះផ្កាពេញមួយឆ្នាំជាពិសេសវាមានក្លិនក្រអូបផ្កាអូគីដេនេះគេល្បីជាច្រើនដែលថាដាំមកពីមើមហើយជាមួយនឹងតម្លៃពិសេសដែលខ្ញុំលក់ជូនបងប្អូនក្នុងមួយដើមត្រឹមតែ2400រៀលតែប៉ុណ្ណោះបងប្អូនទិញដប់មើមថែមជូនពីមើមថ្លៃដែលជូនប្រាំពាន់រៀលទិញ20មើមថែមជូនបួនម
េត្រូវបានជៀបបានពីផ្សិតនៅដាំដុះនៅក្នុងសួនរបស់ខ្ញុំអ្នកយកវាមកដាំនៅក្នុងផ្ទះគ្រាន់តែស្រោចទឹកវានឹងលូតលាស់បន្តពីរយៈពេល35ថ្ងៃវានឹងចាប់ផ្ដើមផ្កាពេញមួយឆ្នាំដើមមានពន្លកលូតលាស់ល្អផ្កានេះមានពណ៌ភ្លឺខ្លាំងរាងមូលស្រស់ស្អាតនិងមានក្លិនក្រអូបផ្កាស្រស់ស្អាតអស្ចារ្យនេះគេបានស្គាល់ថាជាផ្កាដែលស្អាតជាងគេក្នុងលោកពីមុនចំណាយប្រាក់ច្រើនដើម្បីទិញវាតែឥឡូវនេះខាងនាងខ្ញុំលក់ក្នុងមួយដើមត្រឹមតែ2400រៀលតែប៉ុណ្ណោះដើម្បីយកទៅដាំក្នុងសួនច្បារនឹងយករបស់អ្នកទាំងអស់គ្នារុក្ខជាតិត្រូវបានតបតែងទទួលក្នុងការទទួលភ្ញៀវដែលមានក្លិនក្រអូបនិងស្រស់ស្អាតដាំការអូកាដេងាយស្រួលដាំដុះងាយស្រួលថែទាំសមស្របនឹងគ្រប់លក្ខខណ្ឌអាកាសធាតុផ្កាអូកាដេជួយចិត្តពន្លឺព្រះអាទិត្យនិងសំណើមលូតលាស់បានលឿនងាយស្រួលដាំដុះហើយប្រសិនបើដើម្បីធ្វើការកម្មងបងប្អូនគ្រាន់តែទម្លាក់លេខទូរស័ព្ទនិងទីតាំងខាងខ្ញុំនឹងទទួលការកម្មងបងប្អូនបានមុនគេ